ៅបេះដូងប្រជាពលរដ្ឋខ្មែរគ្រប់រូបចងចាំអស់មួយជីវិតមិនភ្លេចទេ ហើយរូបលោកពូដែលខ្ញុំគូរនេះក៏មិនតន់រួចរាល់ដែរដោយសារតែខ្ញុំបាទរៀងរវល់ច្រើនចឹងឆ្លៀតបន្តិចបន្តិចអញ្ចឹងណាបាទគូបានតិចក៏ផុសជូនពុកម៉ែបងប្អូនទស្សនាអីអញ្ចឹងទៅហើយខ្ញុំបាទនេះក៏មានតែពាក្យជូនពរដល់វីរៈកងទ័ពទាំងអស់ដែលការពារនៅតំបន់ប្រាសាទតាមន់តូចប្រាសាទតាមន់ធំប្រាសាទតាកបីប្រាសាទព្រះវិហារនិយាយទៅគឺថាសូមឲ្យបងប្អូនជួបតែសេចក្តីសុខសំណាងល្អគ្រប់ពេលវេលាឈ្នះអស់មាឈ្នះអស់សត្រូវឈ្នះអស់ពួកអាចោលសៀមចង្រៃ សូមឲ្យឈ្នះអាប្រែតអាមេទាហានភូមិភាគ2ថាចូលនិវត្តន៍51ថ្ងៃទៀតយកប្រាសាទតាកបីប្រាសាទអីឲ្យបាននោះយីអានេះអីក៏អស់ចាមហ៎ហាឯងក៏អញជូនពតដែរតែអញជូនពតឲ្យឯងងាប់តៃហោងឆាប់ឆាប់នឹងផងចោះបាទសាធុសាធុហ្នឹងហើយក៏សូមឲ្យបារមីនៃប្រាសាទតាមន់តូចប្រាសាទតាមន់ធំបារមីនៃពិភពលោកទាំងមូលមកបើមានពិតសូមកាច់បំបាក់បាទពួកអាចោលសៀមឆ្លៀនពៀនពួកអាចោលចង្រៃនឹងឲ្យវាវិនិច្ឆ័យឲ្យវាអន្ត